ថ្នាក់ដឹកនាំគណៈបកប្រឆាំងនៅតាមខេត្តនីមួយៗបានត្រៀមសមាជិករបស់ខ្លួនរួចជាស្រេចដើម្បីទៅទទួលស្វាគមន៍លោកសំរងស៊ីនៅគ្រប់ទីកន្លែងដែលលោកនឹងវិលត្រឡប់មកកម្ពុជានៅក្នុងពេលខាងមុខថ្នាក់ដឹកនាំទាំងនោះអះអាងថាបើទោះបីជាអាជ្ញាធររារាំងនឹងចាប់ខ្លួនពួកគេក៏ដោយក៏ពួកគេមិនខ្លាចដែរព្រោះនេះជាជំរឿនល្អដែលអាចជួយស្ដារប្រជាធិបតេយ្យនៅកម្ពុជាឲ្យរស់ឡើងវិញបានបាទពីរដ្ឋធានី Washington អ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះប្រធានគណៈបកសង្គ្រោះជាតិខេត្តស្វាយរៀងលោកម៉ៅវិបុលអះអាងប្រាប់អាស៊ីសេរីនៅថ្ងៃប្រហ័សទី20ខែធ្នូថាបន្ទាប់ពីពួកគាត់ទទួលដំណឹងថាលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិវិលចូលមកកម្ពុជាវិញភ្លាមគឺសកម្មជននៅក្នុងមូលដ្ឋាននៅក្នុងខេត្តនេះមានការសប្បាយរីករាយយ៉ាងខ្លាំងហើយបានប្រមូលកម្លាំងឡើងវិញដើម្បីត្រៀមធ្វើសកម្មភាពនយោបាយជាមួយលោកសំរងស៊ីនិងលោកកឹមសុខានៅពេលខាងមុខលោកម៉ៅវិបុលបន្ថែមថារហូតមកទល់ពេលនេះសកម្មជននៅតាមស្រុកបានប្រមូលកម្លាំងរួចហើយដើម្បីទៅទទួលលោកសំរងស៊ីបានគ្រប់ពេលវេលានិងគ្រប់ទិសទីដែលលោកចូលមកកម្ពុជាទោះនៅទីកន្លែងណាក៏ដោយក៏ពួកគាត់អាចទៅបានទាំងអស់ដោយមិនខ្លាចញញើតការធ្វើទុកបុកម្នេញពីអាជ្ញាធររបបលោកហ៊ុនសែននោះឡើយព្រោះឆន្ទៈរបស់ប្រជាពលរដ្ឋក៏ដូចជាសកម្មជនក៏ដូចជាថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិលែងមានការព្រួយបារម្ភនឹងចាប់ចងចាប់ដាក់គុកហើយព្រោះស្រឡាញ់លទ្ធិជាតិតៃនិងស្រឡាញ់យុត្តិធម៌ព្រោះនៅកម្ពុជាអត់មានគាត់លែងខ្វល់រឿងហ្នឹងព្រោះធ្វើម៉េចឲ្យមានការផ្លាស់ប្ដូរជាតិតៃនៅកម្ពុជាហើយលោកប្រធានវិលមកដឹកនាំគណៈបកដោយដើមវិញដើម្បីបន្តឲ្យលោកធានកម្មខារួចពីពន្ធនាគារដែលឃុំឃាំងនៅក្នុងផ្ទះហ្នឹងបាទមន្ត្រីគណៈបកសង្គ្រោះជាតិនៅខេត្តបាត់ដំបងឯណោះវិញលោកដឹមសារឿនអះអាងថាតាំងពីទទួលដំណឹងលោកសំរងស៊ីវិលចូលស្រុកវិញគឺសមាជិកក្រុមប្រឹក្សារបស់គណៈបកបានជួបជុំពិភាក្សាគ្នាស្ទើររាល់ថ្ងៃដើម្បីពង្រឹងសាមគ្គីភាពរបស់សមាជិកបកឡើងវិញនិងដើម្បីត្រៀមទៅស្វាគមន៍ប្រធានស្ដីទីគណៈបកខ្លួនប្រកបដោយភាពកក់ក្ដៅលោកដឹមសារឿនបន្ថែមទៀតថាលោកសំរងស៊ីត្រឡប់មកវិញគឺជាសញ្ញាដ៏ល្អដែលធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញដូច្នេះពួកគាត់មិនអាចនៅស្ងៀមដូចពេលមុននោះទេគឺត្រូវតែទៅអមដំណើរលោកសំរងស៊ីត្រឡប់មកវិញឲ្យទាល់តែបានពួកយើងនៅបាត់ដំបងទាំងអស់ហើយ13ក្រុងបូកនឹងក្រុងមួយបានតែ14ហ្នឹងយើងត្រៀមចូលគុកជាមួយគាត់បើសិនណាគេចាប់លោកសំស៊ីយើងត្រៀមចូលគុកទាំងអស់គ្នាពីព្រោះយើងបាននិយាយគ្នារួចហើយពួកយើងអត់ខ្លាចដោយសារយើងនៅជាមួយសំស៊ីយូរតាំងពី95ខ្លះ97ខ្លះជាង10ឆ្នាំខ្លះជាង20ឆ្នាំយើងស្គាល់ពីសំស៊ីគាត់ធ្វើរាល់ថ្ងៃទៅដើម្បីជិតសុខមកហើយពួកយើងខ្ញុំនៅតាមក្រោយសំស៊ីនៅខេត្តបាត់ដំបងទាំងអស់ហ្នឹងគឺយើងយល់ដោយលោកប្រធានសំស៊ីដែរលោកបន្ថែមទៀតថាមិនមែនតែអ្នកគាំទ្រគណៈបកប្រឆាំងទេដែលត្រេកអរសូម្បីតែសមត្ថកិច្ចនៅក្នុងខេត្តនេះមួយចំនួនក៏ចង់ឲ្យលោកសំរងស៊ីត្រឡប់មកកម្ពុជាវិញដែរព្រោះបុគ្គលម្នាក់នេះគឺជាដៃគូប្រកួតប្រជែងសំខាន់មួយជាមួយនឹងគណៈបកកាន់អំណាចដើម្បីឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមាននៅពេលខាងមុខនោះបានអញ្ចឹងអាជ្ញាធរលើកនេះបើទោះជាប្រជាគេក៏បើថាទៅទាំងកម្លាំងចិត្តនឹងគឺបខំមកអាជ្ញាធរគេចង់ផ្លាស់ប្ដូរដែរទៅPMប៉ូលីសក៏ចង់ផ្លាស់ប្ដូរដែរទៅហ៊ាននៅនឹងគ្រូបរិញ្ញាមន្ត្រីរាជការព្រោះរដ្ឋាភិបាលបោកពីជាង30ឆ្នាំហើយតាមពូគាត់នៅជាមួយរដ្ឋាភិបាលឯកបៈណាអាស៊ីសេរីមិនអាចតាក់ទងแนะនាំពាក្យរបបលោកហ៊ុនសែនគឺលោកផៃស៊ីផានដើម្បីសុំការអធិប្បាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី20ខែធ្នូដែលលោកមិនលើកទូរស័ព្ទរីឯអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានមិនអាចសុំការអធិប្បាយបានដែរដោយលោកប្រាប់ថាឈឺបំពង់កប៉ុន្តែថ្មីនេះលោកផៃស៊ីផានធ្លាប់អះអាងថាលោកមិនចាប់អារម្មណ៍នឹងការរួមកម្លាំងគ្នាជាធ្លុងមួយរបស់មន្ត្រីគណៈបកប្រឆាំងនេះទេព្រោះលោកថានេះជាសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិរបស់ប្រជាពលរដ្ឋកុំឲ្យគេប៉ះពាល់ដល់សន្តិភាពកុំឲ្យប៉ះពាល់ដល់ការងារប្រទេសជាតិអានេះជារឿងផ្ទៃក្នុងប្រទេសបាទគណៈគាត់នឹងតែរៀបចំគម្រោងតែរំខានដល់ការបោះឆ្នោតអានេះគាត់ទៅទទួលពីការគ្រប់គ្រងដោយដែនសមត្ថកិច្ចបាទឥឡូវនេះការបោះឆ្នោតកន្លងផុតបើទោះជាយ៉ាងណាមន្ត្រីគណៈបកប្រឆាំងនៅឯខេត្តបៃលិនលោកខឹមប៉ុនលើកឡើងថានៅពេលនេះកម្លាំងរបស់សង្គ្រោះជាតិនៅក្នុងខេត្តនេះប្រមាណ 90% បានរួមគ្នាជាធ្លុងមួយអស់ហើយដើម្បីត្រៀមចូលធ្វើនយោបាយឡើងវិញលោកថាសកម្មភាពលើកនេះពួកគាត់ត្រៀមពុះពៀគ្រប់បែបយ៉ាងហើយសកម្មជាងពេលមុនទ្វេដងព្រោះនេះគឺជាទឹកចុងក្រោយរបស់គណៈបកប្រឆាំងហើយដូច្នេះពួកគាត់មិនឲ្យលោកហ៊ុនសែននិងបកពួកយកពលរដ្ឋធ្វើជាឈ្នន់បំផ្លាញប្រជាធិបតេយ្យនៅកម្ពុជាទៀតទេព្រោះយើងទាំងអស់គ្នាមើលឃើញច្បាស់ថាប្រជាធិបតេយ្យមិនអាចនរណាលើកមកដាក់ជើងទានមកឲ្យយើងទេមានតែយើងទាំងអស់គ្នារួមគ្នាតស៊ូយ៉ាងបដូរផ្ដាច់ដោយអហិង្សាហើយយើងនឹងធ្វើការលះបង់ហើយពិសេសខ្លួនខ្ញុំផ្ទាល់គឺត្រៀមធ្វើការលះបង់រីឯប្រធានគណៈបកប្រឆាំងខេត្តកំពង់ឆ្នាំងឯណោះវិញលោកកែវថៃមានប្រសាសន៍ថា
មានតែលោកសំរងស៊ីនិងលោកកឹមសុខាទេដឹកនាំគណៈបកប្រឆាំងដណ្ដើមយកជ័យពីគណៈបកកាន់អំណាចបានដូច្នេះសមាជិកគណៈបករបស់ខ្លួននៅក្នុងខេត្តនេះប្រមាណ 90% រួមនឹងប្រជាពលរដ្ឋគាំទ្រផងក៏នឹងទៅចូលរួមដង្ហែលោកសំរងស៊ីត្រឡប់មកវិញដែរលោកថាធ្វើនេះដើម្បីដាក់សម្ពាធឲ្យរបបលហ៊ុនសែនប្រគល់តំណែងសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតរបស់គណៈបកត្រឡប់មកវិញនិងដើម្បីឲ្យមានការដោះលែងលោកកឹមសុខាឲ្យមានសេរីភាពឡើងវិញហើយត្រូវរៀបចំឲ្យមានការបោះឆ្នោតឡើងវិញដោយមានគណៈបកសង្គ្រោះជាតិចូលរួមការប្រកួតប្រជែងហើយអាចនឹងមានកម្លាំងថ្មីបន្ថែមពីលើនឹងមួយជាន់ទៀតដោយសារមើលឃើញអំពើអយុត្តិធម៌កន្លងទៅនេះគឺថាតាមកម្ចាត់លោកប្រធានឲ្យគាត់មានទេសទាំងអយុត្តិធម៌បន្ទាប់មកចាប់ប្រធានកម្មសខាដាក់គុកទាំងអយុត្តិធម៌ដែលមួយបង្កើតប្រឌិតរឿងថាក្បត់ជាតិហ្នឹងទៅហើយគឺថារំលាយគណៈបកសង្គ្រោះជាតិធ្វើឲ្យគណៈបកសង្គ្រោះជាតិនឹងបាត់បង់តួនាទីយ៉ាងច្រើនដកតំណែងដែលប្រជាពលរដ្ឋបានបោះឆ្នោតយកទៅចែកឲ្យគណៈបកផ្សេងដល់អយុត្តិធម៌ការធ្វើសកម្មភាពរបស់មន្ត្រីគណៈបកប្រឆាំងនេះដោយសារតែថ្មីនេះលោកសំរងស៊ីបានប្រកាសជាចំហថាលោកនឹងត្រឡប់ទៅកម្ពុជាវិញនៅក្នុងឆ្នាំ2019ខាងមុខហើយឲ្យពលរដ្ឋខ្មែរក្រោកឡើងតស៊ូជាមួយលោកប្រើក្បាលម៉ាស៊ីនគណៈបកសង្គ្រោះជាតិដែលមានរូបលោកជាប្រធានស្ដីទីដំណើរការជាផ្លូវការលោកបញ្ជាក់ថាការរៀបចំក្បាលម៉ាស៊ីនគណៈបកប្រឆាំងនេះមានសារៈសំខាន់សម្រាប់ជាបុគ្គលបង្គោលក្នុងការតស៊ូមតិជាមួយនឹងអន្តរជាតិដើម្បីបន្តដាក់សម្ពាធរបបលោកហ៊ុនសែនក៏ប៉ុន្តែលោកហ៊ុនសែនធ្លាប់បានប្រមានម្ដងជាពីរដងថាលោកមិនអនុញ្ញាតឲ្យមានបាតុកម្មតាមដងផ្លូវទៀតឡើយលោកហ៊ុនសែនថែមទាំងសម្ដែងការសោកស្ដាយដែលលោកមិនបានសម្លាប់ក្រុមបាតុករកាលពីឆ្នាំ2013និងឆ្នាំ2014ដែលដឹកនាំដោយលោកសំរងស៊ីនិងលោកកឹមសុខានោះបន្ថែមពីនេះទៀតកាលពីខែវិច្ឆិកាកន្លងទៅលោកហ៊ុនសែនថែមទាំងប្រកាសសោកស្ដាយថាមិនបានសម្លាប់មេបាតុករទោះបីជាលោកប្រកាសមិនចំឈ្មោះក្តីតែត្រូវគេដឹងថាលោកហ៊ុនសែនចង់សម្ដៅទៅលើលោកសំរងស៊ីឯងចង់ដឹងពេលនោះបើឯងមិនគិតឲ្យលាទេឯងមកបាត់ហើយឯងប្រាប់មុនខ្មោចឯងទេតែឯងប្រកែរត់ប្រកែស្រែកក៏ប្រកែដល់រត់ក៏លឿនតែគ្រាន់តែគេមិនដេញតាមតែប៉ុណ្ណឹងទេហើយរត់សិនឯងក៏មិនចង់សម្លាប់ឯងដែរប៉ុន្តែបើឯងឈានមកជំរាបទៀតហួសបតតក្រហមពួកឯងក៏នឹងត្រូវរងនៅការវាយប្រហារឆ្លើយតបដែរព្រោះរដ្ឋាភិបាលមួយមិនអាចឲ្យណាមកព្រួលរំលំតាមរយៈចិញ្ចើមផ្លូវនោះទេអ្នកវិភាគនយោបាយលោកកឹមសុខលើកឡើងថាវត្តមានរបស់លោកសំរងស៊ីនៅក្នុងប្រទេសកម្ពុជាគឺជាវត្តមានដ៏សំខាន់របស់មេបកប្រឆាំងក្នុងការធ្វើចលនាដឹកនាំអ្នកគាំទ្ររបស់ខ្លួនធ្វើការតស៊ូមតិទាមទារសិទ្ធិសេរីភាពនិងទាមទារប្រជាធិបតេយ្យឡើងវិញដោយដែលលោកសំរងស៊ីបានអះអាងនៅប្រទេសបារាំងកាលពីថ្ងៃទី15ខែធ្នូលោកបន្ថែមទៀតថាសកម្មជនគណបកប្រឆាំងទៅទទួលលោកសំរងស៊ីគឺជាការបង្ហាញភាពរឹងមាំរបស់គណបកនេះនៅក្នុងប្រទេសហើយក៏ជាសញ្ញាធ្វើឲ្យលោកហ៊ុនសែនភ័យខ្លាចទៅវិញទេដូច្នេះគេត្រូវចាត់វិធានការថាតើចាប់លោកសំរងស៊ីឬក៏ធ្វើឲ្យហួសពីនេះមានន័យថាហួសពីចាប់ដាក់គុកទៅទៀតហួសពីចាប់ដាក់ឃុំក្នុងផ្ទះទៅទៀតនោះមានន័យថាកាលណាគេធ្វើដាក់លោកសំរងស៊ីធ្ងន់ធ្ងរសកម្មជនរបស់លោកសំរងស៊ីនិងអ្នកគាំទ្រគណៈបកសង្គ្រោះជាតិដែលមាននៅទីពេញប្រទេសនៃប្រទេសកម្ពុជានឹងអាចមានសកម្មភាពជាក់ស្ដែងហើយកាលណាចេញសកម្មភាពជាក់ស្ដែងក្នុងការតវ៉ានោះលោកហ៊ុនសែនពិបាកទុកម្លោះហើយទៅទីបន្លាចទៀតមិនចង់ឃើញវត្តមានរបស់លោកសំរងស៊ីនៅក្នុងប្រទេសកម្ពុជាទេអ្នកវិភាគរូបនេះមានជំនឿថាកម្លាំងសាមគ្គីរបស់គណៈបកប្រឆាំងនេះប្រសិនបើមានយុទ្ធសាស្ត្ររឹងមាំនឹងអាចយកឈ្នះលើគណៈបកកាន់អំណាចនៅពេលខាងមុខបានព្រោះរបបលោកហ៊ុនសែនរងសម្ពាធពីរគឺសម្ពាធពីប្រជាពលរដ្ឋជិតកន្លះនគរដែលមិនពេញចិត្តនឹងរបបដឹកនាំសប្តាហ៍ថ្ងៃនេះហើយចំនួននេះកាន់តែកើនច្រើនឡើងនឹងការរងសម្ពាធពីសហគមន៍អន្តរជាតិចា៎នេះខ្ញុំសុជីវីអាស៊ីសេរីពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីតកតទៅនឹងប្រាក់ឈ្នួលគោលរបស់កម្មករនេះវិញកម្មករផ្នែកសេវាកម្មតាមបណ្ដាស្ថានភាពភោជនីយដ្ឋានស្វាគមន៍របបលោកហ៊ុនសែនដែលជំរុញឲ្យមានការកំណត់ប្រាក់ឈ្នួលគោលដោយកម្មករក្នុងវិស័យកាត់ដេរដែរសហជីពធ្វើការខាងវិស័យសេវាកម្មយល់ថាការមិនកំណត់ប្រាក់ឈ្នួលគោលនេះគឺធ្វើឲ្យកម្មករទទួលបានប្រាក់ឈ្នួលទាបនិងប្រឈមនឹងការកេងប្រវ័ញ្ចកម្លាំងពលកម្មដូចជានៅក្នុងក្រុមហ៊ុន Naga World ជាដើមទោះបីជាក្រុមហ៊ុនទទួលបានប្រាក់ចំណូលខ្ពស់រាល់ឆ្នាំក្តីប៉ុន្តែមិនហ៊ានដំឡើងប្រាក់ឈ្នួលសមរម្យដល់បុគ្គលិកនោះទេកាលពីសប្តាហ៍មុនលោកហ៊ុនសែនបានជំរុញឲ្យក្រសួងស្ថាប័នពាក់ព័ន្ធរួមគ្នាពិភាក្សាកំណត់ប្រាក់ឈ្នួលអបបរមា
ក្នុងវិស័យតំណង់សេវាកម្មនិងវិស័យកសិកម្មជាដើមកម្មករមួយចំនួនដែលកំពុងបម្រើការតាមសន្តាគារនិងភោជនីយដ្ឋានបានត្អូញត្អែថាពួកគេប្រឈមនឹងការកេងប្រវ័ញ្ចកម្លាំងពលកម្មទទួលបានប្រាក់ខែឈ្នួលទាបការជេរប្រមាថហើយថៅកែតែងតែបង្ខំឲ្យពួកគេធ្វើការហួសម៉ោងនិងមិនសូវអនុញ្ញាតឲ្យមានថ្ងៃឈប់សម្រាកត្រឹមត្រូវនៅពេលបុណ្យទានដោយចែងក្នុងច្បាប់ការងារឡើយស្ត្រីម្នាក់ដែលជាអ្នកធ្វើការសម្អាតបន្ទប់នៅសន្តាគាររបស់ក្រុមហ៊ុន Casino Nagawer អស់រយៈពេល11ឆ្នាំអ្នកស្រីញៀនដាវីរៀបរាប់ថាក្នុងមួយថ្ងៃក្រុមហ៊ុនតម្រូវឲ្យអ្នកស្រីធ្វើការរយៈពេល8ម៉ោងដើម្បីបោះជូតសម្អាតបន្ទប់សន្តាគារចំនួន14បន្ទប់ប៉ុន្តែបើសម្អាត14បន្ទប់នេះមិនចប់រួចរាល់ទេគឺមិនអាចទៅផ្ទះសម្រាកបានទេអ្នកស្រីបន្តថាការងារនេះគឺហត់នឿយខ្លាំងប៉ុន្តែទទួលប្រាក់ខែទាបគឺចំនួន$160ក្នុងមួយខែខណៈបន្ទប់សន្តាគារដែលពួកគាត់រៀបចំនោះមានតម្លៃខ្ពស់បំផុតសម្រាប់ជួលឲ្យភ្ញៀវអ្នកស្រីបញ្ជាក់ថាសម្រាប់បន្ទប់ធម្មតាតម្លៃចាប់ពី$200ដល់$400ក្នុងមួយយប់ចំណែកឯបន្ទប់បែបទំនើបបំផុតតម្លៃចាប់ពី$2,000រហូតដល់$4,000ក្នុងមួយយប់ថ្ងៃនេះបាក់ទៅទីមួយអូនយើងត្រូវបដូរពូកថ្មីទាំងអស់បោថ្មីថ្មីស្រោមពូកថ្មីស្រោមខ្នើយថ្មីសម្រាប់ clean បន្ទប់ទឹកទៅនឹងខាងក្រៅនោះគឺឲ្យស្អាតតែថាថ្មីទាំងអស់អញ្ចឹងគាត់ចំណាយការរៀបគាត់នោះពី30នាទីទៅ40នាទីក្នុងបន្ទប់អូនអញ្ចឹងគាត់ប្រាក់គាត់គឺប្រាក់ខែទាបហើយការងារច្រើនប្រាក់ថ្ងៃអូនចាគាត់គិតជាតែបរិមាណប្រាក់ខែរៀងច្រើនទៅគាត់គិតថាមើលប្រាក់ខែរៀងច្រើនទៅក៏ពេលគាត់លើសម៉ោងតិចតួចក៏គាត់អាចថាធ្វើឲ្យគ្រប់ចំនួនរបស់គាត់ដែរតែសប្តាហ៍ថ្ងៃនេះប្រាក់ខែតិចហើយការងារគាត់គឺហត់ហើយច្រើនសម្រាប់នាងកាគឺខុសពីតាផ្សេងៗដោយសារអីគាត់ភៀវពេញរហូតក្រៅពីធ្វើការនឿយហត់នោះពួកគាត់ក៏តែងតែទទួលរងការស្ដីបន្ទោសផងដែរស្ត្រីកម្មកររូបនេះយល់ថាគួរតែកំណត់ប្រាក់ឈ្នួលគោលអត្តបរមាសម្រាប់កម្មករដែលធ្វើការតាមសន្តាគារនិងភោជនីយដ្ឋានដើម្បីជួយឲ្យពួកគាត់ទទួលបានប្រាក់ឈ្នួលខ្ពស់និងអត្ថប្រយោជន៍ផ្សេងៗដែលនឹងធ្វើឲ្យជីវភាពពួកគាត់ប្រសើរជាងមុនបច្ចុប្បន្ននេះទីផ្សារយើងវាថ្លៃហើយបុគ្គលិកគាត់មិនអាចទទួលជីវភាពគាត់បានណាអូនអញ្ចឹងថ្ងៃនេះពួកបងក៏សូមស្នើឲ្យក្រុមហ៊ុនគិតគូរប្រាក់ខែពួកបងដែរអូនតម្លៃទាបបំផុតក៏$800ដែរអូនហ្នឹងយើងគិតគូរថាសមប្រមាណនឹងទីផ្សារហើយគណៈយើងអាចសល់ខ្លះអញ្ចឹងទូទាត់ខ្លះទៅវានៅសល់ខ្លះរហងៃគឺអត់សល់ទេទៅធ្វើការគេអញ្ចឹងចំណែកឯស្ត្រីជាអ្នកបម្រើការនៅក្នុងភោជនីយដ្ឋាននៅក្នុងក្រុមហ៊ុន Nagawer ម្នាក់ទៀតគឺអ្នកស្រីនប់ចិត្តបូរាវីរៀបរាប់ថាអ្នកស្រីធ្វើការនៅទីនោះជិត10ឆ្នាំហើយអ្នកស្រីបញ្ជាក់ថាភោជនីយដ្ឋាននៅ Nagawer គឺបើក24ម៉ោងហើយបុគ្គលិកតម្រូវឲ្យធ្វើការចំនួន3វេនហើយក្នុងមួយវេន8ម៉ោងពួកគាត់មានពេលសម្រាកតែ40នាទីប៉ុណ្ណោះដើម្បីញ៉ាំបាយក្រៅពីនោះគឺពួកគាត់ត្រូវធ្វើការយ៉ាងសកម្មដូចជាលើកភេសជ្ជៈនិងអាហារឲ្យភ្ញៀវនៅតាមតុល្បែងជាដើមអ្នកស្រីសម្ដែងការខកចិត្តថាម្ហូបអាហារនៅទីនោះមានតម្លៃថ្លៃរហូតដល់ម្ហូបខ្លះមួយចានតម្លៃ$90ឡើងទៅក៏មានដែរប៉ុន្តែពួកគាត់ទទួលបានប្រាក់ខែទាបគឺជាង$100ក្នុងមួយខែស្ត្រីកម្មកររូបនេះគាំទ្រចំពោះការដែលរបបក្រុងភ្នំពេញមានគម្រោងកំណត់ប្រាក់ឈ្នួលជូនកម្មករគ្រប់វិស័យដើម្បីឲ្យពួកគាត់រស់នៅសមរម្យបើសិនជាឃើញយើងទៅអូបរេសិនទេគេកំភ្លែងយើងថាយើងដើរចោលអត់មាននៅគ្រប់គ្រងអត់មានធ្វើផលិតការងារខ្លួនឯងចឹងណាអត់ពេញចិត្តមកពីព្រោះវាអនុមាត់គ្នាចឹងណាយើងធ្វើការច្រើនសេវាកម្មមិនថាសេវាកម្មយើងរត់តុកហើយយើងនៅធ្វើគិតប្រវត្តិឲ្យជួយចង្ការវាមិនអាចចេញមុនមកចឹងយើងត្រូវបញ្ចប់ការងារគេអស់ទៀតហើយតែថាយកអនុមាត់ទៅហ្មងពួកខ្ញុំបានដាក់ជាការរំកើបដិវត្តជិះបំផុតគឺ$300អ្នកបម្រើសេវានៅសន្តាគារនិងភោជនីយដ្ឋានរបស់ក្រុមហ៊ុន Nagawer យល់ថាការដែលក្រុមហ៊ុនអាចរកចំណូលបានច្រើនបំផុតដោយសារតែកម្លាំងពលកម្មរបស់ពួកគាត់ប៉ុន្តែផ្ដល់ប្រាក់ឈ្នួលឲ្យពួកគាត់ទាបបែបនេះគឺជាការកេងប្រវ័ញ្ចកម្លាំងពលកម្មរបស់ពួកគាត់ទៅវិញមន្ត្រីការិយាល័យផ្នែកធនធានមនុស្សនៃក្រុមហ៊ុន Nagawer បានបដិសេធមិនឆ្លើយតបជាមួយអាស៊ីសេរីនោះទេនៅពេលសាកសួរជុំវិញប្រាក់ឈ្នួលគោលនេះគេហទំព័រ Nagawer ឲ្យដឹងថាបច្ចុប្បន្ន Nagawer ត្រូវបានគេទទួលស្គាល់ថាជាសន្តាគារកាស៊ីណូដ៏ល្បីល្បាញនិងល្អប្រណិតក្នុងតំបន់ឥណ្ឌូចិនអាស៊ីអាគ្នេយ៍និងជុំវិញពិភពលោកនៅ Nagawer មានអគារ8ផ្នែកជាសាលដ៏ធំសម្រាប់កម្សាន្តមានបន្ទប់ខារ៉ាអូខេនិងស្លុតម៉ាស៊ីនជាច្រើនប្រភេទ
មានបន្ទប់ប្រណិតជិត 2000 បន្ទប់មានបន្ទប់ពិសេសមានមណ្ឌលស្ប៉ានិងភោជនីយដ្ឋានចំនួន14រួមជាមួយកន្លែងប្រគំតន្ត្រីនិងក្លឹបកម្សាន្តចំនួន2ផងដែរប្រធានសហជីពប្រចាំក្រុមហ៊ុន Nagavel កញ្ញាឈឹមស៊ីធទទួលស្គាល់ថាប្រាក់ឈ្នួលបុគ្គលិកនិងកម្មករនៅក្រុមហ៊ុន Nagavel គឺនៅទាបខ្លាំងបើប្រៀបធៀបជាមួយប្រាក់ចំណូលរបស់ក្រុមហ៊ុន Nagavel កញ្ញាបញ្ជាក់ថារយៈពេល9ខែឆ្នាំ2018នេះគឺក្រុមហ៊ុន Nagavel រកប្រាក់ចំណូលបានប្រមាណ$1000 លានកញ្ញាឈឹមស៊ីធចាត់ទុកថាការដែលក្រុមហ៊ុនទទួលបានចំណូលខ្ពស់ប៉ុន្តែកម្មករទទួលបានប្រាក់ឈ្នួលទាបបែបនេះគឺជាការកេងប្រវ័ញ្ចកម្លាំងពលកម្មធ្ងន់ធ្ងរមួយព្រោះពួកគេសុទ្ធតែមានចំណេះដឹងនិងជំនាញការងារនៅក្នុងនោះយើងប្រឈមបញ្ហាទីមួយគឺវិញគឺយើងត្រូវធ្វើការវិញយប់ថ្ងៃហើយពេលបនទានសំខាន់ៗយើងអាចបានសម្រាប់ដូចជាយើងត្រូវសុំច្បាប់អត់បានយើងត្រូវនៅធ្វើការប៉ុន្តែដល់ពេលយើងធ្វើការហ្នឹងគេគិតឲ្យតាមច្បាប់ឲ្យយើងជាថ្ងៃបនគេគុំលុយទៅថែមឲ្យពីលើអញ្ចឹងហើយបើសិនជាអ្នកដែលធ្វើការខាងផ្នែកកាស៊ីណូខាង gaming វិញគឺគាត់ប្រឈមកាន់តែច្រើនពីពាក់ព័ន្ធនឹងផ្សែងបរិយពាក់ព័ន្ធនឹងហង្សាពីភ្ញៀវនៅពេលដែលភ្ញៀវចាញ់ភ្ញៀវប្រើភាសាអត់ព្រោះអីចឹងហើយពិបាកក្នុងការសំបីតឥឡូវនេះពេលខ្លះសំបីតគាត់ចង់ទៅពិភពទឹកឬគាត់អត់ស្រួលខ្លួនសុំទៅពេទ្យហ្នឹងក៏ពិបាករហមមកដោដោយសារក្រុមហ៊ុនគេអត់ចង់ចំណាយបុគ្គលិកច្រើនតែបាយសម្រាប់ពេលបុគ្គលិកមានបញ្ហាអញ្ចឹងកញ្ញាឈឹមស៊ីធអះអាងថានៅចុងឆ្នាំ2018នេះក្រុមហ៊ុន Nagavel បានប្រើប្រាស់បុគ្គលិកនិងកម្មករប្រមាណ8600នាក់អង្គការសង្គមស៊ីវិលរកឃើញថានៅតាមភោជនីយដ្ឋានផ្ទះសំណាក់និងសណ្ឋាគារតូចៗជាច្រើនទៀតនៅក្នុងប្រទេសកម្ពុជាកំពុងកើតមានការរំលោភបំពានសិទ្ធិការងារកម្មករជាច្រើនអ្នកដែលបម្រើសេវាកម្មឲ្យភ្ញៀវទេសចរដែរដូចជាថៅកែបរទេសនិងថៅកែខ្មែរខ្លះបានជេរប្រមាថនិងវាយតប់លើរាងកាយបង្ខំឲ្យធ្វើការហួសម៉ោងគ្មានពេលសម្រាកត្រឹមត្រូវប្រាក់ខែទាបនិងបើកមិនទៀងទាត់ជាដើមក្នុងជំនួបស្វែងរកការគាំទ្រពីកម្មកររោងចក្រនៅខេត្តកំពង់ស្ពឺកាលពីថ្ងៃទី12ខែធ្នូកន្លងទៅលោកហ៊ុនសែនបានប្រកាសជំរុញឲ្យក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈតំណាងឲ្យកម្មករនយោជិតតំណាងនយោជកនិងក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់ត្រូវរួមគ្នាពិភាក្សាឲ្យបានហ្មត់ចត់លើការកំណត់ប្រាក់ឈ្នួលអបបរមាក្នុងវិស័យផ្សេងៗទៀតដូចជាវិស័យសំណង់អ្នកបម្រើសេវាកម្មតាមសណ្ឋាគារនិងភោជនីយដ្ឋានអ្នកបម្រើការតាមផ្ទះនិងវិស័យកសិកម្មជាដើមការលើកឡើងនេះបន្ទាប់ពីលោកហ៊ុនសែនទទួលសំណើពីសហជីពមួយចំនួនកាលពីថ្ងៃទី10ធ្នូដែលជាថ្ងៃទិវាសិទ្ធិមនុស្សអន្តរជាតិសំណង់នៅធ្វើការតាមភោជនីយដ្ឋានតាមសណ្ឋាគារក៏នៅធ្វើការតាមផ្ទះក៏នៅប៉ុន្តែផ្ទះត្រូវប្រយ័ត្នប្រយែងទីចុងបំផុតគ្នាអត់មានការងារធ្វើប៉ុន្តែខ្ញុំនៅតែទទួលស្នើសុំឲ្យមានការកំណត់ទាំងអស់ដើម្បីធានាថាប្រទេសរបស់យើងអ្នកធ្វើការយើងត្រូវដឹងពីចំនួនហើយជៀសវាងនៅការកេងប្រវ័ញ្ចនៃកម្លាំងពលកម្មអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកនាំពាក្យក្រសួងការងារលោកហេងសួរនិងអ្នកនាំពាក្យក្រសួងទេសចរលោកតបសុភ័ក្រជាច្រើនលើកប៉ុន្តែពុំទទួលទូរស័ព្ទនោះទេនៅថ្ងៃទី20ខែធ្នូនេះកញ្ញាឈឹមស៊ីធសម្ដែងការគាំទ្រចំពោះការលើកឡើងរបស់លោកហ៊ុនសែនដែលជំរុញឲ្យមានការកំណត់ប្រាក់ឈ្នួលគោលជូនកម្មករនៅតាមវិស័យផ្សេងៗកញ្ញាអះអាងថាកម្មករដែលធ្វើការនៅតាមសណ្ឋាគារនិងភោជនីយដ្ឋាននេះគឺមានចំនួនច្រើនមិនចាញ់កម្មកររោងចក្រនោះឡើយប្រកាសពីគ្រប់គ្រងរបស់ហ្នឹងគឺជាអ្វីដែលយើងចង់បានពីព្រោះការកំណត់ប្រាក់ឈ្នួលហ្នឹងគឺដើម្បីកុំឲ្យនយោជកគាត់ផ្សេងប្រមាណលើកម្លាំងពលកម្មបុគ្គលិកប៉ុន្តែក្នុងការកំណត់ហ្នឹងក៏ត្រូវតែជេរឲ្យបានច្បាស់ថាតើកំណត់ប្រមាណវាសមរម្យជាមួយនឹងការរស់នៅរបស់បុគ្គលិករបស់កម្មករនៅក្នុងពេញហើយនឹងតាមខេត្តហើយក៏គឺត្រូវផ្អែកទៅលើចំណូលរបស់ក្រុមហ៊ុនដែររបាយការណ៍របស់ធនាគារពិភពលោកឆ្នាំ2017បង្ហាញថាកម្ពុជាមានចំនួនកម្លាំងពលកម្មចំនួនប្រមាណ9លាន3សែននាក់ក្នុងនោះវិស័យសេវាកម្មដែលរួមមានវិស័យសណ្ឋាគារនិងទេសចរផងនោះមានចំនួនជាង 46% វិស័យឧស្សាហកម្មមានជាង 27% និងកសិកម្មមានជាង 26% សហជីពនិងអ្នកបម្រើសេវាតាមសណ្ឋាគារនិងភោជនីយដ្ឋានបដិញ្ញាថានឹងបន្តធ្វើការតស៊ូមតិជំរុញនឹងធ្វើយុទ្ធនាការដើម្បីទាមទារឲ្យរបបក្រុងភ្នំពេញយកចិត្តទុកដាក់ដោះស្រាយនៅអ្វីដែលពួកគេទាមទារកន្លងមកពីព្រោះថាបើគ្មានកម្លាំងពលកម្មរបស់កម្មករទាំងនេះទេ
វិស័យទេសចរនិងប្រាក់ចំណូលរបស់ក្រុមហ៊ុនក៏មិនអាចកើតមានដែរជាបន្តទៅទៀតនេះនាងខ្ញុំម៉ៅសុធានីសូមជូនព័ត៌មានបញ្ចប់ក្រុមអ្នកខ្លំមើលរិះគន់ការដាក់បញ្ចូលក្រុមមេទាហាននិងកូនប្រុសរបស់លោកហ៊ុនសែនដែលកំពុងកាន់តំណែងកំពូលរបស់ជាតិឲ្យក្លាយជាសមាជិកនៃគណៈអចិន្ត្រៃយ៍របស់គណៈបកកណ្ដាលអំណាចក្រោយដែលបញ្ចប់មហាសន្និបាតលើកទី41កាលពីថ្ងៃទី20ខែធ្នូម្សិលមិញអ្នកវិភាគថាក្នុងប្រទេសប្រជាធិបតេយ្យគណៈបកនយោបាយមិនអាចបញ្ចូលសមាជិកជាមន្ត្រីយោធាបានទេគឺដោយសារតែបាត់បង់អព្យាក្រឹតភាពនៃតួនាទីរបស់កងទ័ពគណៈប្រតិភូសភាបារាំងដឹកនាំដោយអនុប្រធានរដ្ឋាភិបាលបារាំងគឺលោកស៊ីវ៉ាំងវ៉ាសមែនបានជួបជាមួយភរិយាលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិគឺលោកស្រីតែច័ន្ទមនោនិងសការីអតីតនាយខុទ្ទកាល័យនិងជាជំនួយការផ្ទាល់លោកកឹមសុខាគឺលោកមុតចន្ទថាបានសរសេរនៅក្នុងបណ្ដាញសង្គម Facebook របស់លោកថាជំនួបនេះបានធ្វើឡើងកាលពីថ្ងៃទី19ខែធ្នូកន្លងទៅនៅស្ថានទូតសាធារណរដ្ឋបារាំងប្រចាំកម្ពុជាក៏ប៉ុន្តែលោកមុតចន្ទថាមិនបានបញ្ជាក់ខ្លឹមសារនៃជំនួបនេះឡើយលោកគ្រាន់តែសរសេរយ៉ាងខ្លីថាកិច្ចប្រជុំនោះគឺបានប្រព្រឹត្តទៅដោយផ្លែផ្កានិងមានភាពស្និទ្ធស្នាលអាស៊ីសេរីមិនអាចតាក់ទងលោកមុតចន្ទថាដើម្បីសុំសេចក្តីអធិប្បាយបានទេតាក់ទិននឹងខ្លឹមសារលម្អិតនៃកិច្ចជំនួបនោះដោយសារតែទូរស័ព្ទរបស់លោកមិនមានអ្នកទទួលនៅខេត្តកណ្ដាលអាជ្ញាធរខេត្តកណ្ដាលបានព្យាយាមបញ្ចុះបញ្ចូលសកម្មជនគណៈបក្សប្រជាជាតិចំនួន8នាក់ឲ្យគាំទ្ររបបក្រុងភ្នំពេញបន្ទាប់ពីបានកោះហៅពួកគេមកសាកសួររឿងជួបប្រជុំគ្នានៅតាមមូលដ្ឋានដើម្បីសម្ដែងការគាំទ្រដល់លោកសំរងស៊ី